ពេជ្រសោភាបង្ហាញអារម្មណ៍ពិតក្រោយឃើញដំរុយថេណាចង់ដើរចេញពីសិល្បៈអស់លោកអ្នកនាងនិងប្រិមិត្តជាទីមេត្រីលោកអ្នកដែលនិយមតាមដាននៅព័ត៌មានពាក់ព័ន្ធជាមួយនឹងតារាសិល្បៈទាំងក្នុងប្រទេសក៏ដូចជាក្រៅប្រទេសចាសចំណុចនេះផងដែរខ្ញុំលើកជោគនៅព័ត៌មានសិល្បៈនៅក្នុងស្រុកយើងមួយចាគឺអស់អ្នកនាងពេជ្រសោភាអ្នកនាងពេជ្រសោភាគឺបានបង្ហាញនូវអារម្មណ៍ពិតតែម្ដងក្រោយពេលដែលឃើញដំរីថាថេណាចង់ចាក់ចែងពីសិល្បៈរំលឹកមកក្រោយបន្តិចចាកាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2021យ៉ាងនេះថេណាគឺគាត់បានបង្ហោះនៅបទចម្រៀងមួយបទដែលមានចំណងជើងថាខ្យល់ត្រជាក់ទាំងលើ YouTube ផ្លូវការរបស់លោកក៏ដូចជានៅលើ Page ផងដែរចាដោយនៅលើ Page ថេណាគឺបានរៀបរាប់នៅ Caption ដែលធ្វើឲ្យ Fan Fan និងគ្រប់គ្នាមានការចាប់អារម្មណ៍ជាខ្លាំងដែលគាត់បានសរសេរថាខ្ញុំចាប់ផ្ដើមវិថីសិល្បៈយូរហើយក្តីបំណងដំបូងគឺចង់លើកស្ទួយសិល្បៈចម្រៀងសម័យឲ្យមានលក្ខណៈជារបស់ខ្លួននិងដើម្បីរស់ផងដែរខ្ញុំគិតថាខ្ញុំឆ្លងកាត់រឿងច្រើនណាស់ជោគជ័យក៏បានច្រើនដែរហត់នឿយក៏ច្រើនដែរគ្មានការចាប់ផ្ដើមណាដែលគ្មានទីបញ្ចប់នោះទេពេលខ្លះភាពស្ងប់ស្ងាត់ប្រហែលជាល្អសម្រាប់ខ្ញុំសូមអរគុណតាមរយៈអត្ថន័យនៃបទចម្រៀងដែលផ្ដើមចេញពីការនឹករលឹកទៅដល់សង្សារចាស់ចានៃបទខ្យល់ត្រជាក់នេះផងដែរថេណាបានរៀបរាប់ caption បែបនេះគឺបានធ្វើឲ្យបណ្ដាញសារព័ត៌មានជាច្រើនបានចុះប្រងព្រាតថានេះគឺជាតម្រុយមួយដែលម្ចាស់បទចម្រៀងមនោចេតនាបែប original song រូបនេះនឹងដើរចេញពីសិល្បៈនៅក្នុងថ្ងៃណាមួយឬក៏នេះអាចជាបទចម្រៀងចុងក្រោយរបស់លោកផងក៏ថាបានចារំលងពេញនោះប្រហែលថ្ងៃក្រោយមកនៅលើផេកផ្លូវការរបស់តារាចម្រៀងល្បីនៅក្នុងផលិតកម្មរស្មីហងមាសគឺនៅនាងពេជ្រសោភាក៏បានសេះនៅបទចម្រៀងដ៏ល្បីមួយរបស់ថេណាកាលពីប្រហែលឆ្នាំមុនផងដែរចាគឺបទពលីដោយនៅក្នុងនោះតារាចម្រៀងស្រីរូបនេះបានសរសេររៀបរាប់នៅ caption ដែលគួរឲ្យចាប់អារម្មណ៍ថាខ្ញុំអាចដឹងថាគាត់ហត់ចិត្តនឹងរឿងអីព្រោះជាចម្រៀងគឺយល់ច្បាស់ណាស់បទនេះខ្ញុំប្រាប់គាត់ថាពិតជាមានន័យណាស់ចាគឺបទពលីហ្នឹងចាខ្ញុំគឺមានត្រឹមតែឃ្លាចាគឺមានត្រឹមតែឃ្លាតែប៉ុណ្ណោះខ្ញុំបានស្ដាប់មុនគេពេលនោះខ្ញុំកំពុងបាក់ទឹកចិត្តថេណាបងអត់ទាន់បានច្រៀងជាមួយអូនឯងទេកំទាន់ផ្អាកមិនយឺតដូចបទខុសចំនួនទៀតទេព្រោះពេលនេះបងមានស្ទូឌីយោផ្ទាល់ហើយចម្រៀងពេលនេះមិនអាចទាញយកបេះដូងអ្នកស្ដាប់បានទៀតព្រោះគេចូលចិត្តស្ដាប់ការចែគ្នាជាងព្រោះការចែគឺពីរោះជាងការច្រៀងឆ្ងាយណាស់អណិតក្មេងៗណាស់ថ្ងៃមកទៅមិនដឹងយ៉ាងណាទេបើពេញ Facebook បែបនេះជាមួយនឹងឃ្លាលើកទឹកចិត្តទៅដល់តារាចម្រៀង original song ថេណាដែលពេជ្រសុភារៀបរាប់ចាស់កុំឲ្យផ្អាកពីសិល្បៈក៏មានបង្កប់នៃមួយតកតងទៅនឹងសម័យបច្ចុប្បន្ននេះដែលគេនិយមឃើញនៅក្នុងបណ្ដាញសង្គម Facebook គឺបានផុសនៅរឿងរ៉ាវដែលមិនគួរគបីប្រងព្រាតជាពិសេសគឺការជេរគ្នាទៅវិញទៅមកដែលជាគំរូមួយមិនល្អចានៅក្នុងសង្គមផងដែរដែលនាងគឺបានធ្វើការប្រៀបធៀបជាមួយនឹងការស្ដាប់បទចម្រៀងនិងការចែកគ្នាមើលទៅគឺហាក់ដូចជាចាការចែកគ្នានេះគឺពេញនិយមជាជាងការស្ដាប់ចម្រៀងដូច្នេះហើយអាណិតក្មេងៗចាទៅថ្ងៃក្រោយនៅពេលដែលគាត់ទទួលនៅគំរូជាច្រើនដែលមិនល្អបែបនេះនៅពេញបណ្ដាញសង្គមប្រងព្រាតមិនដឹងថាទៅថ្ងៃក្រោយនឹងទៅជាយ៉ាងណានោះទេគាត់រំលឹកផងដែរថាបច្ចុប្បន្ននេះយើងសង្កេតឃើញអ្នករកស៊ីមួយចំនួនក៏ដូចជាអ្នកលេងបណ្ដាញសង្គមមួយចំនួនជាពិសេសគឺអ្នកដែលលក់នៅផលិតផលអនឡាញគឺតែងតែយកប្រធានបទក្តៅក្រហាយក៏ដូចជាការចែកបញ្ចោគ្នាទៅវិញទៅមកដើម្បីជាការទាក់ទាញចំណាប់អារម្មណ៍ឲ្យមានការឡើង view ច្រើនដើម្បីឲ្យលក់ផលិតផលខ្លួនឲ្យបានដាច់